តបន្តទៀតឥឡូវយើងមើលមកអ៊ុំស្រីអាយុ56ឆ្នាំគាត់នៅភ្នំពេញទេគ្រូបាទអាបច្ចុប្បន្ននេះគាត់នៅសម្រាប់នៅកន្លែងពេទ្យដោយសារតែកូនបារម្ភភ័យពេកបញ្ហាជំងឺរបស់គាត់គឺលលាកប្រមាត់គេថាប្រមាត់មហារីកអាដំណាក់ការដំបូងដោយសារតែមានសាច់គេទៅដុះសកត់ទៅលើអាបំពង់ដែលបហូរទឹកប្រមាត់នេះបាទបាទហើយអាការៈធ្វើឲ្យគាត់ចុកអស់កម្លាំងហើយពេកបត់ជើងមកពណ៌លឿងលឿងទឹកនោមហ្នឹងគ្រូបាទហូបអត់សូវបានអីចឹងទៅហើយគាត់ក៏បានសកម្មវិធីយើងតើសួរថាអាការៈហ្នឹងគេនិយាយប្រាប់ថាមានសាច់ដូចគេណាគ្រូវាដុះសកត់តើបណ្ដាលមកពីស្អីតើមានវិធីសាស្ត្រអីជួយព្យាបាលគាត់ទេគ្រូធ្វើឲ្យគាត់បានជាអ្វីដែលសំខាន់បំផុតសុំមើលហ្វីលបាទថាតើពិតឬក៏មិនពិតបាទហើយជួនកាលអានឹងគេហៅថាដេកផ្សំផ្ដួលលមួយផ្សំក្រិចជួនកាលមានរឿងនឹងកើតឡើងនេះប៉ុន្តែធ្វើម៉េចឲ្យនឹងភ័យដើម្បីបានលុយហើយកាត់ប្រមាថបានទៀតណែព្រោះជួនកាលឲ្យតាមផឹកវាបានលុយតិចតើកាត់ទៅវាបានលុយច្រើនចឹងកន្លែងនោះពិនិត្យមើលបន្តិចហើយប្រសិនបើក្នុងរូបភាពបែបហ្នឹងដូរកន្លែងមួយទៀតទៅកន្លែងផ្សេងមួយទៀតបើគេថាលទ្ធផលនឹងដូរគ្នាណែមកកន្លែងទៀតយ៉ាងហោចបំផុតទៅបាន5កន្លែងខុសគ្នាហើយបើ5កន្លែងពួកជួនកាលហ្នឹងគ្នាក៏ពិនិត្យវាមិនឃើញច្បាស់ដែរព្រោះអាម៉ាស៊ីនហ្នឹងជួនកាលវាត្រីត្រាត្រីត្រាអស់ហើយប៉ុន្តែវាធ្វើអ្វីដែលធ្វើឲ្យយើងចុកគឺនៅពេលណាដែលប្រមាថរបស់យើងហ្នឹងណាបាទដំបូងវាអត់កម្រើកទេប៉ុន្តែនៅពេលណាដែលវាកម្រើកនោះអាកំណោអំបិលនៅក្នុងប្រមាថនោះវាចាប់ដើមរុញចេញទៅក្នុងបំពង់បង្ហូរទឹកប្រមាថយ៉ាងនៅពេលដែលវារុញចេញទៅក្នុងបំពង់បង្ហូរទឹកប្រមាថវាធ្វើឲ្យស្ទះបំពង់បង្ហូរទឹកប្រមាថហ្នឹងអញ្ចឹងវាធ្វើឲ្យចុកកាលណាវាចុកទៅយើងញ៉ាំទឹកឲ្យស្រួលសម្រាប់ឲ្យស្រួលកុំធ្វើអីឲ្យសំងំគេងឲ្យស្រួលទៅជួនកាលអាកំបៅនោះវាអាចរលាយដែរកាលណាវាលាយវាលែងចុកហើយលែងចុកលែងអីហើយមានអ្នកខ្លះគេមានវិធីមួយទៀតគ្រូហើយចុកអញលោតបាទគេអាចអញ្ចឹងដែរពួកកាលលោតវាអាចធ្វើឲ្យអាគ្រោះអំបិលគ្រោះនោះវាលោតគប់គ្រប់គ្រប់គ្រប់បន្តិចទៅវាអាចផុតទាំងនោះឲ្យក្នុងនេះវាកម្រើកបាទកត្តាមួយទៀតដែលធ្វើគាត់គួរតែគិតថាតើគាត់គួរមានគិសនៅក្នុងខង់ទឹកប្រមាថឬក៏គិសនៅសង្កត់នឹងបំពង់បង្ហូរទឹកប្រមាថឬអត់ឥឡូវនេះគាត់មានជំងឺអីនៅក្នុងហ្នឹងបាទអញ្ចឹងនៅក្នុងហ្នឹងតែខ្ញុំតែទៅជម្រាបថានៅពេលណាដែលគាត់និយាយអំពីជំងឺមួយហ្នឹងណាបាទគាត់គួរតែមានជំងឺអមវាមួយចំនួនទៀតអញ្ចឹងប្រសិនបើគាត់ស្ថិតនៅក្នុងស្ថានភាពមនុស្សដែលមានបញ្ហាលើសខ្លាញ់មនុស្សដែលមានបញ្ហាលើសកូឡេស្តេរ៉ុលឬក៏ទ្រីគ្លីសេរីតអាហ្នឹងអាចខ្ញុំចង់និយាយថាអាចប៉ុន្តែមិនទាន់ប្រកាសទេហើយនិយាយថាអូមានសាច់ទៅដោះលើហ្នឹងគិតមើលឡើងវិញសាច់វាដុះទៅតាមទៅសាច់ទេបើអាហ្នឹងវាទៅជាសាច់បើន័យថាអាហ្នឹងវាមិនមែនដុះអាហ្នឹងទេវាយូរហើយហើយតាមសាវតាកូនជាកូនណាក៏សំស្ថាកម្មវិធីលោកគ្រូគាត់តាមដានក៏បានប្រាប់ថាម្ដាយគាត់នឹងឧស្សាហ៍ជួយចិត្តទៅហូបទៅគ្រឿងក្រោះអាំងដុតអីអញ្ចឹងទៅគ្រឿងក្រោះគ្រឿងក្រោះអញ្ចឹងក៏អាចជាកត្តាបកកតាក់ទងទាំងប្រមាថដែរលោកគ្រូការទទួលទានអាហារគ្រឿងក្រោះភាគច្រើនវាតាក់ទងទៅនឹងថ្លើមបាទហើយការដែលធ្វើឲ្យប្រមាថរបស់យើងកាំងដោយសារតែមានបញ្ហាប្រព័ន្ធរំលាយអាហារហើយយើងមិនចូលចិត្តញ៉ាំទឹកឲ្យបានល្អបាទ
ហើយជាពិសេសគឺកង្វះខាតនៅពពុះបន្លែនៅផ្លែឈើឆៅដែលធ្វើឲ្យទឹកប្រមាត់របស់យើងមិនកម្រើកថងទឹកប្រមាត់មិនកម្រើកហើយទឹកប្រមាត់ចាប់ដើមកកបង្កទៅជាគ្រោះក្នុងប្រមាត់តែគ្រោះក្នុងប្រមាត់នេះនៅពេលណាដែលវាធ្លាក់មកក្នុងបំពង់មហូរទឹកប្រមាត់វាធ្វើឲ្យចុកយ៉ាងហើយបាទសម្រាប់បូនសម្រាប់ពេលមិត្តឈ្មោះអានារីអានារីបាទគាត់ថាគាត់កាត់ប្រមាត់ហើយមិនបានពេលនេះប្របាក់បាត់ជើងម៉េះតែវាធម្មតាអញ្ចឹងហើយចាំមិនក៏យើងមិនសួរពីអ្នកកាត់អលលោកស្រីលោកយាយតាត្រូវជ្រាបថាប្រមាត់របស់យើងនេះវាមានតួនាទី2សំខាន់ដែលដាច់ខាតត្រូវតែជួយរក្សាវាតួនាទីទី1របស់ប្រមាត់គឺជួយក្នុងការស្រូបសារធាតុចិញ្ចឹមរបស់ពោះវៀនតូចតួនាទីទី1របស់ប្រមាត់ហ្នឹងគឺជួយពោះវៀនតូចក្នុងការស្រូបយកសារធាតុចិញ្ចឹមតួនាទីទី2របស់ប្រមាត់គឺការជួយបន្ទន់លាមកធ្វើឲ្យយើងមិនកាំងលាមកទេអានឹងតួនាទីសំខាន់តួនាទីបន្ទាប់បន្សំរបស់ប្រមាត់គឺទទួលយកទឹកប្រមាត់ពីថ្លើមនិងសម្រួលអារម្មណ៍របស់រាងកាយអញ្ចឹងអ្នកដែលកាន់ប្រមាត់នឹងអារម្មណ៍របស់គាត់ឈឺឆាងកាំងលាមកកាអារម្មណ៍ឈឺឆាងនឹងអារម្មណ៍ពុលហ៎បាទអានពុលហ្នឹងមិនប្រមាត់ទុបណាពុលហ្នឹងអញ្ចឹងអញ្ចឹងអានឹងវាគឺជាសត្វចានមាត់ហើយសួរទៅវិញទៅសួរគេថាចាំមិនចង្កាត់ប្រមាត់ហើយបបាជុះមិនខ្ញុំគួរធ្វើម៉េចគេថាថាបង្កាត់ប្រមាត់ទៅបបាជុះផឹកត្រាំទៅអញ្ចឹងបើសិនជាយើងមិនចង់អញ្ចឹងទេយើងផ្លាស់ប្ដូរទៅហើយកុំជាចង់កាត់ពេកអានឹងប្រមាត់ហ្នឹងគេកាត់គណៈពេលណាដែលវាទ្រាំមិនបានហើយមិនគេកាត់ឲ្យទ្រាំមិនបានហ្នឹងក៏គេទាត់កាត់ដែរជួនកាលគេអាចចាក់ថ្នាំបាត់កាឈឺចាប់តិចតួចទៅជួនកាលគេឲ្យញ៉ាំអីតិចទៅក៏វាអាចបាត់ទៅវាឈប់ចុកទៅគេក៏ស្រួលចឹងដែរបាទប៉ុន្តែសក់យើងអត់ទេបនអត់ឈឺអង្កាន់ចូលប្រលឹមឡើងតាគេរស់ស៊ីតែប្រលឹមឡើងគេអុចធួរគ្រូបាទតែលក់ឲ្យដាច់បាទបាទឲ្យដាច់អញ្ចឹង